សម្រាប់បងប្អូនខ្ញុំមិនដឹងថាតើក្នុងអារម្មណ៍យល់របស់បងប្អូនពេលឮពាក្យថាវិញ្ញាណបងប្អូនមានអារម្មណ៍យ៉ាងម៉េចសម្រាប់ខ្ញុំគាត់ទៅឮថាពាក្យថាវិញ្ញាណភ្លាមពូសម័យឃើញថាវាដូចខ្មោចហោះកណ្ដាលព្រៃវិញ្ញាណពូសម័យឃើញដូចទេពធីតាហោះហើររួមតូចទៅធំទៅបាត់ទៅឃើញទៅអញ្ចឹងវិញ្ញាណក្មួយគិតវិញ្ញាណគឺអញ្ចឹងសភាពរបស់វិញ្ញាណគឺរួមតូចធំរីចាប់បានមិនបានឃើញរូបបន្តិចបាត់បន្តិចហោះហើរទៅទៅនោះអារម្មណ៍ពូឲ្យទៅលឺថាវិញ្ញាណគឺពូនិយាយអញ្ចឹងគិតតែអញ្ចឹងពូមិននឹកឃើញថានៅក្នុងខ្លួនពូនឹងគឺជាវិញ្ញាណដែរទេពូនឹកឃើញថាពូមនុស្សពិតរបស់ពិតដើរបានអីបានដល់ពេលវិញ្ញាណពូចេះតែសម្លឹងមើលជុំវិញអញ្ចឹងទៅឃើញដូចស្អីហោះអញ្ចឹងទៅរួមទៅរួមរីកទៅលុកដៃកាន់បានទៅអីទៅហោះហើរវឹបវាប់ទៅលិចទៅកើតអញ្ចឹងទៅបណ្ដែតខ្លួនអញ្ចឹងទៅពូនឹកឃើញនឹងអញ្ចឹងឲ្យតែឮថាវិញ្ញាណពូមានអារម្មណ៍ថាអញ្ចឹងពូមានអារម្មណ៍ថាក្នុងខ្លួនពូនឹងគឺពិតគឺជាមនុស្សពិតហើយវិញ្ញាណហោះហើរអញ្ចឹងសភាពប៉ះមិនបានសភាពរីករួមបាននិយាយទៅកាន់វាអត់បានអញ្ចឹងវាហោះវាហើរតែនេះតនោះអាចផុសខ្លួនតនេះតនោះទៅពូគិតទៅអញ្ចឹងក្នុងអារម្មណ៍ពូគឺអញ្ចឹងតាំងពីដើមមកពូលឺតែវិញ្ញាណគឺពូមានអារម្មណ៍អញ្ចឹងហ៎ឲ្យតែលឺថាវិញ្ញាណគឺពូមានអារម្មណ៍ថាដូចស្អីរបស់មានផ្សែងផ្សែងហោះហើរកដាប្រៃស្ងាត់ឃើញវងទៅជួនកាលឃើញវងទៅដូចវងទេវតាវងអីហោះហើរអញ្ចឹងទៅណាក្នុងអារម្មណ៍ពូតាំងពីតូចគឺថាឲ្យតែលឺថាវិញ្ញាណគឺអញ្ចឹងហ៎ពូមិននឹកស្មានថាពូនឹងជាវិញ្ញាណដែរពូអត់ដឹងឃើញថាអូអញជាវិញ្ញាណដែរបើអញជាវិញ្ញាណដែរអញជាអាផ្លាក់ផ្លើហោះហើរទៅពីកាន់មិនបានអីមិនបានហ្នឹងអូអញ្ចឹងអញចង់រកអត្ថភាពតើអញជាស្អីជាវិញ្ញាណហើយប៉ុន្តែវិញ្ញាណនឹងធ្វើពីស្អីកំណើតវាមកពីណាអារម្មណ៍ពូចង់ដឹងភ្លាមហ្មងអូអញអញ្ចឹងដែរអញផ្លាក់ផ្លើកផ្លាក់ផ្លើកហោះដែរនឹកឃើញថាអញជាមនុស្សពិតដើរមិនហោះបានអញ្ចឹងទេដល់ពេលថាយល់ថាឯងគឺជាវិញ្ញាណដែរអូអញ្ចឹងដែរវិញ្ញាណជុំកាផុសកដាយប់អីអញ្ចឹងទៅបើមើលមេដើរចេញចុះឃើញនេះឃើញនោះអីអញ្ចឹងទៅអូអញ្ចឹងដែរមិនត្រឹមតែប៉ុណ្្នឹងទេគិតឡើងរហូតដល់ដឹងថាវិញ្ញាណមិនហោះអញ្ចឹងទេគឺថាវាមានខ្សែវាអត់ផ្ដាច់វាអត់ផ្ដាច់ឲ្យវាហោះទៅបានទេទោះបីវាហោះយ៉ាងម៉េចក៏ដោយវាមានខ្សែវាជាប់នឹងកលាបាដើម្បីសោយកម្មវាម្នាក់ត្រូវសោយកម្មដែលខ្លួនឯងសាងទោះបីវាហោះទៅបីវាហើរទៅណាក៏ដោយយល់ទេ
គឺថាខ្សែមួយខ្សែហ្នឹងមួយខ្សែម្នាក់អត់អាចដាច់ពីកលាបៈវិលទៅអញ្ចឹងកលាបៈมันអាចចាត់ចែងនៅពេលឯងធ្វើអីអាក្រក់ហើយធ្វើឯងធ្វើអីមិនស្រួលឯងធ្វើអីភ្លេចហើយធ្វើអីគិតខុសលើគេគិតអីលើគេកលាបៈអត់អាចដាក់ទណ្ឌកម្មលើហែងបានទេព្រោះវាដាច់ហើយយកកត្រៃកាត់ទៅដាច់ហើយហោះទៅប៉ុន្តែមិនចង់ទៅណាកំឡាំងកលាបៈវាវិលអញ្ចឹងដល់ពេលកើតជាវិញ្ញាណវិញ្ញាណយកសពទៅអញ្ចឹងទៅដូចធាតអញ្ចឹងពូឃើញនឹងដូចតាសៃកប៉ែតហើយដល់ពេលវាស្រមៃចេញទៅគឺថាអាខ្សែនៅងាប់នៅនឹងវាហោះទៅដល់ណាទៅដល់ណាខ្សែនៅហោះនៅនឹងនៅតាមពីក្រោយវានឹងជាប់នឹងហើយដល់ពេលកលាបវិលមកទាញវាសោយកម្មវិញទៅវាសោយកម្មវិញទៅវាចេតនាអីមិនល្អអីកលាបនឹងវិលទាញមកវាសោយកម្មវិញទៅអញ្ចឹងសភាពវិញ្ញាណគឺថាវាយកសពឃើញអញ្ចឹងទៅឃើញវាហោះឃើញវាហើរបានអញ្ចឹងទៅវាមានអារម្មណ៍ថាវាជាសត្វមួយដែលដាច់ចេញពីស្អីទាំងអស់វិជាធៀបយល់ទេប៉ុន្តែសភាពពិតអត់ទេកលាបៈវិលមកចេញកម្លាំងវាអញ្ចេះមែនដល់ពេលវិញ្ញាណវាយកសពទៅវាទៅអញ្ចេះមែនប៉ុន្តែនៅជាប់ខ្សែនេះយល់ទេគឺមួយខ្សែម្នាក់មួយខ្សែម្នាក់អញ្ចឹងទាំងអស់អត់មានពីណាដាច់ពីខ្សែកលាបៈនោះទេយល់ទេគិតយល់ទៅនឹងទៅវាអស់សង្ឃឹមម្លីងកុំថាហែងចង់ងាប់ងាប់មិនបានទៀតងាប់ទៅវាមិនចប់ហើយលោតស្ពានជួយវាទៅថាចប់នឹងវាស្រួលហើយបើពុទ្ធថាចាក់មួយថ្ងៃ100លំពេងចាក់100ឆ្នាំណាឲ្យតែវាចប់ទៅវាមិនស្រួលទេវាមិនចប់មិនចង់ទេយល់ទេចប់តតហែងទៅរហនហើយតរហននឹងស្រួលណាស់ហើយគិតមើលអញ្ចឹងបានប្រើពាក្យថាសត្វជាប់កងទុកហើយលេងហ្គេមដោះកងទុកដោះមិនរួចទេនៅតែហើវិលវល់វិលវល់នឹងរូបប្រែនរូបប្រែនយល់សពនឹងទៅយល់ទេដោះកងទុកមិនរួចទេឲ្យតែគិតមិនដឹងថាខ្លួនឯងមកពីណាអត់ប្រើខួរក្បាលដើម្បីគិតគឺប្រើទ្វារទាំង5ដើម្បីសបាយហើយហោះហើរហោះហើររហូតនឹងវិលវល់ក្នុងវិវត្តសង្សារមិនចប់ទេប្រត់ប្រាស់ប្រត់ប្រាស់ទៅគ្មានចប់ចប់ពាក់ចប់ពិនខាងគិតខុសលើគ្នាចុះឡើងចុះឡើងនឹងគូតជាប់កម្មជាប់ពីវិលវល់ក្នុងវត្តអាណៃគជាតិរាប់បរិយាយមិនបានយល់ទេមិនស្រួលទេណាតើរហនហ្នឹងមិនងូកក្បាលហើយបានទៅណាគឺអញចង់ឈប់លេងអញចង់ឈប់កើតអញតើរហនណាមិនទៅបានណាមិនស្រួលណាអញ្ចឹងបានជួបពូបានជួបព្រះពុទ្ធនឹងសំណាងធំតាបានគិតដោះកងទុករួចនេះគិតពូដោះតថេណា
គិតដល់កងទុករួចណាមិនទាន់រួចតែឧបទានទេដោះតែពីរថ្នាក់ទេទី1គិតឲ្យមានផ្លូវអារម្មណ៍ត្រូវដើម្បីឲ្យបានផ្លូវអារម្មណ៍ត្រូវតើតើខ្លួនឯងដឹងថាខ្លួនឯងជាស្អីពេលហ្នឹងគឺចប់ហើយការវិលវល់ក្នុងភពគឺចប់ហើយគឺថាឲ្យតយុធគឺថាមនុស្សសុធវិមនុស្សសុធវិបើចង់ចេញចាកកងទុកជួបព្រះសម្មាសម្ពុទ្ធហ่ะគឺចេញចាកកងទុកបានណាយល់ហើយក្មួយគិតទៅមើលតើសំណាងប៉ុណ្ណាទៅដែលក្មួយជួបពូឬជួបប្រពន្ធហ្នឹងក្មួយចង់ចេញចាកកងទុកក៏ចេញទៅបើមិនចេញក៏នៅទៅយល់ទេហើយបើសัตว์ដែលអត់ដឹងខ្ចលអីទាំងអស់នេះវល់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 រត់ទៅតំបន់មិនឃើញជាហ្គេមដោះកងទុកហ្គេមលេងដោះកងទុករបស់អាណាគេទេនៅក្រៅកលាបនោះប្រពន្ធអត់បាននិយាយពីអាណានៅក្រៅកលាបនោះទេទី1វាអត់ប្រយោជន៍ដឹងថាអាណាអ្នកបង្កើតកលាបហ្នឹងហើយបវលមកចេញហ្គេមហ្នឹងទី1ដឹងវាអត់បានទី2បើដឹងបានក៏មិនមែនជាប្រយោជន៍សម្រាប់គិតដោះកងទុករបស់យើងដែរព្រោះយើងជាតួអង្គនៅក្នុងហ្គេមគេដើម្បីគិតដោះកងទុកហ្នឹងយល់ទេអាសត្វណាគិតឃើញថាខ្លួនឯងជាស្អីចេញចាកកងទុកបានយល់ទេហើយអាសត្វក្រោយមកទៀតហ៎អញ្ចឹងទៀតហ៎យល់ទេហ្គេមគេលេងទេសត្វជាប់កងទុកហើយពូដឹងភ្លាមមុនពូស្រែកថាទឹកលោកក្នុងនាមពូជាព្រំនាសាលោកគឺថាពូមានសមត្ថភាពដឹងលើក្មួយអញច្រើនណាស់ដល់ពេលពូបានដឹងអំពីរឿងហ្នឹងពូដេកយំ3យប់3ថ្ងៃពូចង់ទៅអរហន្តណាស់ពូនឹកក្នុងចិត្តថាបើទៅអរហន្តណាចោលម៉ែពូចោលប្អូនប្អូនពូតើពូទៅយ៉ាងម៉េចកើតប៉ុន្តែពូគិតថាហេតុអីបានជាឲ្យពូនឹងគ្មានជម្រើសពូចង់ទៅឬពូមិនចង់ទៅស្រាច់តែពូណាអានឹងជាជម្រើសរបស់ពូពូមានអិសរភាពក្នុងការរើសតែនេះគឺថាប្រពុតទៅហួទៅហួអស់លីងហើយហើយព្រំនាសាលោក64000ផែនដីនៅនឹងគេដាក់ទុនកម្មឲ្យព្រំនាសាលោកនៅហ្មងអញទៅអត់មានអិសរភាពក្នុងផ្លូវចិត្តទេបើអញចង់នៅអានឹងអញចង់នៅជាសិទ្ធិរបស់អញប៉ុន្តែអានេះអញអត់ចង់នៅក៏ត្រូវនៅដែរគឺកម្មនឹងរៀបចំព្រំនាសាលោកមកឲ្យនៅអញ្ចឹងអូយពូយំយំអណិតខ្លួនអញ្ចឹងបានពូបានពូលឺពីណាថាពូនឹងអួតតែខ្លួនឯងព្រំនាសាលោកអើយដឹងមោទនភាពផងណាយល់ទេដឹងមោទនភាពផងណាពូយំ3ថ្ងៃចេញពីក្នុងកន្ទប់មកអាជីងសម្លឹងទៅមុខពូ
ឃើញពូអត់និយាយហើយពូអត់អធិប្បាយអីពូដឹងរឿងពូយល់ពីខ្លួនឯងថាជាណាយល់ហើយអញ្ចឹងມັນបានពូចង់រៀបរាប់ដើម្បីឲ្យក្មួយយល់អារម្មណ៍ហ្នឹងអារម្មណ៍ហ្នឹងគឺជាអារម្មណ៍ពលត្រូវអរិយសច្ចៈទី1គឺជីវិតអត់បានការអីដើម្បីអីអានោះដើម្បីឲ្យផ្លូវអារម្មណ៍ត្រូវផ្លូវអារម្មណ៍ត្រូវគឺថាមិនបានដោយសារឲ្យលើខ្សែអារម្មណ៍ហ្នឹងដាក់ទៅលើផ្លូវអារម្មណ៍ត្រូវទេមិនអញ្ចឹងទេគឺបានដោយសារហើយដឹងថាភាសានេះហើយអ្នកបង្កើតទេលោកីសពូនលែងមានអារម្មណ៍ត្រេកត្រអាលនឹងលោកីហ្នឹងដល់ពេលហ្នឹងលោកីសពូនទៅផ្លូវអារម្មណ៍ហ្នឹងវារេពីផ្លូវតណ្ហានោះលែងពុកជុលយល់ទេធ្លាក់មកផ្លូវអារម្មណ៍ត្រូវភាសាវេទនាហើយឡើងទៅក្បាលគិតមកអញ្ចឹងការលុបបំបាត់អារម្មណ៍អញមិនមែនប្រឹងលុបបំបាត់អារម្មណ៍អញទេគឺគិតឲ្យឃើញអរិយសច្ចៈទី1ហ្នឹងគិតឲ្យឃើញជីវិតតេហ្នឹងគិតរត់តឃើញរត់តខ្លាំងផ្លូវអារម្មណ៍ហ្នឹងកាន់តែមុតមមលើផ្លូវអារម្មណ៍ត្រូវហើយក្មួយរស់ចោះក្មួយមើលតែគំរូពូទៅលុយក៏មានណាស់ឆ្លាតក៏ឆ្លាតដែរហើយមិនតែចង់តែរស់នៅលើផ្លូវអារម្មណ៍ខុសនោះចង់តែមានអញផងហើយឆ្លាតផងនោះទៅមិនរួចទេក្មួយហ្គេមហ្នឹងទៅមិនរួចទេអត់មានលួចកេងគេផងហើយផ្លូវអារម្មណ៍ត្រូវផងគឺថាអត់រួចទេគឺថាតាកេងគេតាប្រវាញ់គេតាអីគេហ្នឹងគឺផ្លូវអារម្មណ៍ហ្នឹងរេមកខុសផ្លូវអារម្មណ៍ហ្នឹងរេមកខុសសោយកម្មយល់ទេអត់បានខូចផងហើយរួចដើមផងចំណាញ់ផងអីអត់ទេយល់ទេគឺផ្លូវទៅលិចហែងទៅដើរទៅលិចហើយហែងអត់អាចទៅកើតផងទេយល់ទេតកវិជាតាហែងទៅផ្លូវអារម្មណ៍មានអញផងហើយឆ្លាតផងទៅមិនរួចទេយល់ទេអញ្ចឹងមិនអញចេះតែសួរហែងថាហែងចង់រស់នៅដោយពូដាក់អត់ហើយមើលពូមើលអណាចិជន់ពូបានយល់ទេ្វៃបាត់តែអ្វីដែលពូរៀបរាប់អម្បាញ់មិញហ្នឹងជាអ្វីដែលហែងគិតឃើញនឹងធ្វើខួរយល់ទេប៉ុន្តែអ្វីដែលហែងពាល់ត្រូវវិញ្ញាណពាល់ត្រូវតាមទ្វារទាំង5ជាលោកិយយល់ទេអញ្ចឹងយើងរស់នៅក្នុងលោកិយហ្នឹងថ្នាក់ពាល់ត្រូវយល់ទេអ្វីដែលពូរៀបរាប់អម្បាញ់ហ្នឹងជាការគិតឃើញទេប្រពុតណាព្រះអង្គស្ដាប់ធម៌យល់បានសោតតាស្ដាប់ធម៌យល់តាំងពីប្របាទពុទ្ធទីបង្កម្លេះពីពុទ្ធទីបង្កហ្នឹងមកដល់ត្រាស់ដឹងដល់ខ្លួនឯងជាព្រះពុទ្ធសមណគោតមណា4អសង្ខ័យ100000កាប់ហើយគិតមើលមកអសង្ខ័យលេខ1ហើយ0140 0កាប់ហើយ4អសង្ខ័យហើយមកសានកាប់បានសោតតាសោតតាស្ដាប់ធម៌យល់ដូចអ្នកឯងគ្រប់គ្នាហ្នឹងតាំងពីប្រពុតទីបង្កយើងគិតមើលសន្សំបញ្ញានោះសន្សំរហូតដល់ថ្នាក់ត្រាស់ដឹងខ្លួនឯង
សម័យមើលលែងស្ដាប់គេហើយត្រាស់ខ្លួនឯងក្នុងកម្មមួយនោះត្រាស់ខ្លួនឯងត្រាស់ខ្លួនឯងដំបងដៃវិញសម័យមិនណាវិញថាគិតឃើញថាលោកីតាទេព្រះអង្គភ្លេចគិតថាអានោះជាការគិតឃើញទេយល់ទេការពាល់ត្រូវនៅមានទេយល់ទេព្រះអង្គគិតឃើញថាលោកីនឹងទៅទេគិតឃើញចុងក៏ធ្វើតាមការគិតឃើញនឹងទៅអត់ប្រសាបាយអត់អីចុងទៅធ្វើទុកប្រាក់គេយ៉ាងទៅរកផ្លូវកដាលមិនឃើញហ៎អញបញ្យល់ឲ្យមិញជាការគិតឃើញរបស់វិញ្ញាណតាមទ្វារខួរទេបើនៅវិញ្ញាណពណ៌ត្រូវតាមទ្វារទាំង5មានយល់អត់អញ្ចឹងត្រូវសម្របសម្រួលគ្នារវាងវិញ្ញាណកហែងណារវាងហែងគិតឃើញតាមទ្វារខួរនិងហែងពណ៌ត្រូវតាមទ្វារទាំង5សម្របសម្រួលគ្នានេះពុទ្ធសម្របសម្រួលគ្នាបានផ្លូវកណ្ដាលមួយសម្រាប់វិញ្ញាណវិញ្ញាណពណ៌តាមទ្វារទាំង5ក៏វិញ្ញាណគិតតាមទ្វារខួរក៏វិញ្ញាណអញ្ចឹងសម្របសម្រួលគ្នារវាងការត្រូវការរបស់វិញ្ញាណត្រូវការតាមទ្វារទាំង5នឹងវិញ្ញាណគិតឃើញតាមទ្វារខួរបានផ្លូវកណ្ដាលហៅថាមជ្ឈមបដិបទាយល់ទេដំបងដៃព្រះពុទ្ធរកមជ្ឈមបដិបទាអត់ឃើញយើងគិតមើលស្ដាប់ធម៌យល់តាំងពីព្រះពុទ្ធទីបង្កម្លេះស្គាល់ផ្លូវកណ្ដាលនោះតាំងពីព្រះពុទ្ធទីបង្កម្លេះដល់ពេលមកត្រាស់ដឹងខ្លួនឯងរកផ្លូវកណ្ដាលនោះឃើញយល់ទេអញ្ចឹងបានសន្សំបារមីនោះត្រាស់ដឹងទៅដល់អាកັບនួយនោះគឺថាមិនបាច់មានណាប្រាប់ទេគិតឃើញហ្មងយល់ទេដោយពូអញ្ចឹងព្រមរាសាលោកហ៎ស្លាច់ចាក់យាយគាត់ធ្លាប់ធ្វើកឋិនគាត់ដឹងហ៎លោកសង្ឃប្រាប់គាត់ថាធ្វើកឋិនទៅបានធ្វើស្លាច់ចាក់អត់បាច់សំបញ្ញាបារមីអីទេយល់ទេហើយមើលពូមើលលោហូតដល់អត់មានពីណាបយលពូនតិចសោះមើលមេរៀនប្រពុតនេះមើលហើយយល់មើលដឹងថាប្រពុតចង់និយាយពីអីអាវិជាបញ្ញាសង្ខារាសង្ខារាបញ្ញាវិញ្ញាណងតើពូសន្សំការយល់នឹងយូរប៉ុណ្ណាទៅយូរអើមើលឲ្យគិតមើលប្រពុតទីបង្កក4សង្ខ័យមិនសានកាប់មុនហ្នឹងអព្រះពុទ្ធសមណគោតមនៅជាសមិទ្ធិតបោះគឺរកផ្លូវមិនរកទេដឹងផ្លូវកណ្ដាលស្ដាប់ធម៌យល់អញ្ចឹងស្គាល់ផ្លូវកណ្ដាលជាស្អីហើយ4សង្ខ័យក្រោយ4សង្ខ័យមិនសែនកាប់ក្រោយបានដឹងអាផ្លូវកណ្ដាលហ្នឹងដល់ខ្លួនឯងហើយចូលតំងតាគ្រាន់តែមើលមេរៀនព្រះពុទ្ធនេះអវិជ្ជាបញ្ញាសង្ខារានេះហើយគិតយល់ខ្លួនឯងប្រហែលពូនេះហើយគិតមើលគ្មានអាប្រៀនផងអញគិតតយល់ដោយពុទ្ធដែរដល់ពេលកັບដែលត្រូវត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធហ្នឹងគឺថាអត់ទាំងមានមេរៀនផងពូមានមេរៀនពុទ្ធហើយពុទ្ធអត់មានមេរៀនផងគិតយល់ដោយរលឹកជាតិហ្នឹងគិតអញ្ចេះទៅគិតទៅយកទៅបបុតគិតមុនគិតឃើញមុន
មានន័យថាសមាទិដ្ឋិមុនយល់ទេអញ្ចឹងបានសមាសមាធិនឹងបានត្រាស់ដឹងជាប្រពុតពលត្រូវអចេះហោះចេះហើរបានរត់អោះអានឹងក្រោយតាបើមិនបានសមាទិដ្ឋិផងមិញបានមិញបានសមាសមាធិយល់ទេអញ្ចឹងធ្វើទុក្ខរកិរិយានឹងហើយបានសមាទិដ្ឋិគិតឃើញយូរហើយផ្លូវកដាននោះយល់ទេសមាទិដ្ឋិមុនបានសមាសមាធិត្រាស់ដឹងយល់ទេអញ្ចឹងអាការសំគិតយល់នឹងគឺសំខាន់ណាក្មួយឯងគិតមើលការពាល់ត្រូវតាមវាទាំង5ណាយើងបដិសេធចោលបានណាបើត្រូវការមែនយល់ទេប៉ុន្តែបើយើងឲ្យអាវាទាំង5ហ្នឹងត្រូវការវាលែងជាក្តីត្រូវការហើយវាទៅជាចំណង់ចង់បានមកចេះចង់បានមកលែងត្រូវការលែងស្លៀកពាក់ដើម្បីចិត្តខ្លួនណាស្លៀកពាក់ដើម្បីសង្ហាទៅតណ្ហាដឹកមុខអានោះមានន័យថាម៉េចមានន័យថាល្ងឹតដឹកមុខយល់ទេហើយចុះបើយើងឲ្យអាភ្លឺនោះដឹករហូតដោយបដិសេធចោលអាទ្វារទាំង5អានោះដោយប្រពុតដោយនឹងការប្រពុតធ្វើទុក្ខរកិរិយាអត់ឋានៈយល់ទេអញ្ចឹងសម្របសម្រួលគ្នាបានមជ្ឈមបដិបទាគឺជាការសម្របសម្រួលរវាងការត្រូវការរបស់វិញ្ញាណប្រើទ្វារទាំង5ហើយនឹងវិញ្ញាណប្រើទ្វារខួរដឹងថាលោកគេនឹងមិនពិតទេល្អិតល្អន់ណាអូយហ្គេមនេះហ្គេមល្អិតល្អន់ណាហ្គេមបញ្ញាមែនណាដាប់ធោះបានកើតបញ្ញាទៅរៀនសាលាទៅរៀនអាមេរិកក្នុងកើតអាញ់កើតអាញ់បាត់បញ្ញាយល់ទេហើយហើយគិតមើលតំបងដៃបំផុតក្នុងមេគុណមេគុណគិតគូគិតគូតកវិជ្ជាហ្នឹងគិតគិតហេតុគិតផលតកវិជ្ជាហ្នឹងត្រូវព្រមមានមេគុណ3មេគុណមុនគេអនត្តាមេគុណមុនគេអនត្តាហ្នឹងដើម្បីបានអនត្តាតលតហែងស្រាប់តោះយល់ទេមិនងាយណាអាណាលធ្វើហ្គេមហ្នឹងបកកែធ្វើមែនតើណាវាមិនឲ្យហែងដោះកងទុករួចហ៎ឲ្យហែងច្បាក់ច្បិនឯងនៅតែហ្នឹងចេញរួចហ៎យល់ទេមិនស្រួលគិតទេណាតកវិជ្ជាឥឡូវឯងគិតបើហែងមិនស្គាល់ខ្លួនឯងផងហ្គេមនេះជាហ្គេមគិតគិតដោះកងទុកយល់ទេបើហែងមិនស្គាល់ខ្លួនឯងផងហើយគិតអីបើហែងឈួតហ្នឹងតកហែងគិតមើលបើហែងជាមនុស្សឈួតហ្នឹងហែងគិតអីយល់ទេបើហែងគិតមិនឃើញថាខ្លួនឯងជាស្អីផងហែងគិតអីបានវាលាក់មុខតែហ្នឹងទៀតតើតគិតថាខ្លួនឯងជាស្អីមុនតគិតបានអាហ្នឹងភ្លាមផ្លូវអារម្មណ៍ត្រូវផ្លូវអារម្មណ៍ត្រូវបានអាចរស់នៅក្នុងលោកីយ៍នឹងបានបើហែងមិនទាន់ចេញចាកកងទុកទេហែងរស់នៅក្នុងលោកីយ៍មកអីណោះមិនមកជីវិតទេមកចិត្តហែងចង់យល់ទេមកចិត្តហែងចង់តាហត់ពេកអះតារហោណាយល់ទេឥឡូវហែងគិតមើលទៅតើក្នុងជីវិតរស់នៅប្រចាំថ្ងៃរបស់ហែងហ្នឹងមានស្អីភាសាជាការស្ដាប់ធម៌យល់ហើយនៅចាំយកអីហើយយកធម៌សម្បត្តិយកអីយកឈួតអីយកលើសក្តីត្រូវការហ្នឹង
យល់ទេតួអង្គតុក្កតាហើយមើលតុក្កតាតួអង្គតុក្កតារាប់លានតុក្កតានៅក្នុងរឿងឡងខាប់អាផ្ទះមួយនោះធ្វើអីផ្ទះមួយនោះធ្វើអីផ្ទះមួយទុំធ្វើអីរឿងលោកីនោះច្រើនណាស់ឡងខាប់តួតុក្កតាហ្នឹងតួតុក្កតាហ្នឹងណាគេមានរួចហើយយល់ទេរឿងគេមានរួចហើយខ្វះតែវិញ្ញាណទេយល់ទេរឿងហ្នឹងវាមានរួចហើយឲ្យចាក់មើលប្រមាណលានដងទៀតក៏អារឿងតុក្កតានៅដដែលណាយល់ទេអញ្ចឹងណាអាតុក្កតាណាត្រូវជួបលុយជួបមាសជួបទ្រព្យសម្បត្តិហ្នឹងណាវាមានរួចហើយយល់ទេហើយដាក់តែវិញ្ញាណចូលទៅតុក្កតាហ្នឹងវាមានវិញ្ញាណហើយមានទ្រព្យសម្បត្តិនឹងទៅហើយហែងនេះតួតុក្កតាហែងតួអ្នកក្រហែងប្រឹងរកឲ្យមានអីហែងថាតួអ្នកមានសំណាងហែងគិតទេហែងគិតថាសំណាងប៉ុន្តែសាច់រឿងម្ចាស់សរសេររឿងមកគេថាអញដាក់អត់សំណាងដាក់ឲ្យចង្រៃអាតុក្កតានេះដាក់មាសដាក់ពេជ្រឲ្យវាច្រើនអានឹងតួនឹងមានមាសមានពេជ្រច្រើនដល់មានមាសមានពេជ្រច្រើនមានលាប់ធរយល់ណាសំណាងនោះហើយជីវិតវាវត្តសង្សារមិនលេងមកតុក្កតាហ្នឹងលេងកើតជាមនុស្សហ្នឹងទេមកវាវត្តសង្សារហើយសត្វស៊ីមានតែមនុស្សគត់មានតែមនុស្សគត់បើសត្វហ្នឹងស៊ីអញ្ចឹងទៅរោអញ្ចឹងសត្វរោតាមមនុស្សគត់ទេវតាថៃបតាស៊ីប៉ុន្តែនឹកឃើញឆ្អែតយល់ទេវាអត់ដើររោទេអញ្ចឹងសត្វរោស៊ីមានតែមនុស្សទេហើយហែងអូយខ្ញុំចិត្តខូចប្រាថ្នាខ្ញុំឲ្យខ្ញុំមានទ្រព្យសម្បត្តិស្មើនឹងហែងប្រាថ្នាឲ្យខ្ញុំបានទ្រព្យសម្បត្តិច្រើននឹងខ្ញុំឆាប់ឡប់យល់ទេហែងឃើញអ្នកមានទ្រព្យសម្បត្តិច្រើនហែងពេញអត់មានអ្នកសាប់ធម៌មួយយល់ទេហើយទ្រព្យសម្បត្តិហែងគិតមើលអូកម្មវិលមកចេញកម្លាំងហើយកម្លាំងចេញទ្រព្យសម្បត្តិទ្រព្យសម្បត្តិនឹងយល់សពឃើញតាយល់ហើយហើយប្រមូលទុកក្នុងអារម្មណ៍យល់របស់ហើយយល់ថាម៉េចហើយយល់ថាវិញប្រមូលទុកអញ្ចឹងមិនអញតើនឹកឃើញរឿងអាវិញប្រមូលទុកអញនឹកឃើញប្អូនអញមុនគេប្អូនស្រីអញវាមានលុយហើយវារត់ទុកថែមទៀតអញឃើញតាមវិញក្នុងអារម្មណ៍យល់របស់អញឃើញតាមវិញយកធ្វើអីមានតែប្តីមួយហើយនឹងកូនមួយទេបងប្អូនទាំងអស់មានតែពឹងវាទេហើយចូលវាមានលៀនជុំហើយកូនវាឲ្យហើយប្តីវាដាក់ឈ្មោះទេទ្រព្យសម្បត្តិទាំងអស់ដាក់ឈ្មោះវាទាំងអស់ហើយវាស៊ីបាយនឹងអាឡឹកទេស៊ីបាយនឹងជែកទេស៊ីទីប្អូនស្រីខ្ញុំអត់ធាត់ទេគឺថាដឹងយកទុកធ្វើអីខ្ញុំចិត្តតែឆ្ងល់ដឹងយកទុកធ្វើអីខ្ញុំឃើញតែវាវិញគាត់យកទុកដាក់ទុកអត់ឈុំមួយថ្ងៃឥឡូវអ្នកមានពេញអុកញ៉ាឯនោះរោស៊ីហើយទុកដាក់ជូនកូនជូនចៅទៅណាទៅអញឃើញតែវងវិញមិនតន់ងាប់ផងកើតជាប្រែទៅហើយប្រែជូនចុះជូនទុកជូនដាក់ជូនទុកជូនដាក់រហូតស៊ីអត់បានផងប្រែណាស់ស៊ីបានដូចសម្អល់ស៊ីបានផងហើយជូនទុកជូនដាក់ជូនទុកជូនដាក់យូសោះវ៉ា
ហើយចង់ឲ្យខ្លួនឯងវិញហ្នឹងអត់អត់វិញគឺដឹងត្រូវពីលើទៅហើយសមាទិដ្ឋិគឺវិញ្ញាណប្រើទ្វាខួរគិតហេតុផលដើម្បីរកការដឹងត្រូវវិញ្ញាណប្រើទ្វាទាំង5ដើម្បីដឹងវិញយល់ទេពូវិញ្ញាណវាវិញណាដោយពូនិយាយខាងដើមនោះហោះៗអញ្ចឹងវាឃើញសំបាយណាស់វាឃើញអីណាស់ហ្គេមនេះហ្គេមអាណាអ្នកធ្វើហ្គេមនោះមហាអស្ចារ្យមែនណាយល់ទេតាមពិតទេអត់មានមនុស្សអីផងហ្នឹងមនុស្សអត្តាយល់ទេមនុស្សអត្តាអាមនុស្សអនាតាហ្នឹងមានវិញ្ញាណហ្នឹងវិញ្ញាណយល់សពតាយល់សពថាមានខ្លួននេះតាមពិតកលាបៈកំពុងអវិលហើយចេញកម្លាំងវាមកកម្លាំងអត់មានទម្ងន់ផងផាន់ដៃទាំងមូលអត់មានទម្ងន់ផងយល់ទេបើវាមានទម្ងន់វាមិននឹងហោះកដាលំហឡើងប្រពន្ធអីផាន់ដៃធ្លាក់ត្រមធ្ងន់ណាស់យល់ទេវាអត់មានទម្ងន់ផងប៉ុន្តែដោយវិញ្ញាណប្រើទ្វាកាយនេះកម្លាំងធៀនទៅវាដឹងថាធ្ងន់វាចាប់លើកអីធ្ងន់វាយល់សពយល់ទេវាមិនវែងទេអញ្ចឹងហ្គេមនេះវិញ្ញាណត្រូវប្រើទ្វាមនោគិតហេតុផលដើម្បីកុំឲ្យវង្វេងយល់ទេហើយក្មួយឯងមើលអាវង្វេងដោយអាសាំងលេងដោយផារីអីវង្វេងវិញហេតុផលគិតតកអត់បានគិតអត់ជាស្រឡះយល់ទេអាផារីវាស្អប់បងស្រីអាសាំងលេងវាថាបងស្រីអាសាំងលេងខូចបើបងស្រីអាសាំងលេងខូចបងស្រីអាសាំងលេងត្រូវមួយអាសាំងលេងតកមានន័យថាបងស្រីអាសាំងលេងហើយនឹងអាសាំងលេងដូចគ្នាអញ្ចឹងតកយល់ទេវាថាអត់ទេបងស្រីអាសាំងលេងខូចប៉ុន្តែអាសាំងលេងល្អស្គួតដោះតថៈរួចយល់ទេបើដោះតថៈអត់ទាន់រួចផងធ្វើការដោះតថៈមិនរួចដោះផ្លូវចិត្តរួចយល់ទេវិញ្ញាណគិតហេតុផលនឹងទ្វាគួបានតថៈវិញ្ញាណប្រតិកម្មនឹងតថៈคลายជាចិត្តទៅចិត្តចំពោះរឿងនឹងមិនចិត្តជាសណ្ដានទេចិត្តជាសណ្ដានហែងចិត្តចំពោះរឿងមួយនឹងយល់ទេដូចតែចំពោះខំវាសនានឹងអាសង្លេងថ្មីក្តៅជាប់នោះវាដោះផ្លូវចិត្តរួចយល់ទេមកពីវាដោះតថៈមិនរួចយល់ទេវាខុសសោះវាថាអញខុសហើយមើលហ្គេមតកាគូអស់ចាណាស់ណាហើយចង់អនុគ្រោះឲ្យអ្នកណាមួយហើយចង់អនុគ្រោះឲ្យណាមឬអនុគ្រោះវាទៅហើយកុំភ្លេចណារឿងដែលត្រូវហើយត្រូវឲ្យវាដឹងថាវាខុសត្រូវឲ្យវាដឹងនឹងគឺគិតឃើញឲ្យវាគិតឃើញថាវាខុសបានត្រូវហើយតែអនុគ្រោះអសង្លេងទាំងវាមិនគិតឃើញខុសយល់ទេហើយចមុចក្បាលវាឲ្យវាគិតឃើញថាវាខុសបានវាមើលមកក្រោយវិញយល់ទេហើយតែអនុគ្រោះទាំងវាគិតមិនឃើញប៉ុណ្ណឹងហើយស្គួតទេហើយហើយដោះទៅថែអួយនៅរឿងហ្នឹងហើយចមុចក្បាលវាឲ្យវាទទួលស្គាល់ថាវាខុសណាវាទទួលស្គាល់ក៏មិនដែរទោះតែវាគិតឃើញវាខុសហើយឲ្យវាគិតឃើញថាវាខុសបានទៅតែវាមិនគិតឃើញថាវាខុសទេ
បានអីខ្សែអារម្មណ៍នឹងត្រឡប់ទៅក្រោយវិញខ្សែអារម្មណ៍អត់របូតទេខ្សែអារម្មណ៍នេះដូចថាវាធ្វើអីវាបិទជាប់ម្ចាំងបិទប៉ះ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 ជាប់ចឹងដល់ពេលវាមកដល់ត្រីហើយដល់ពេលវាខុសដល់ពេលវាខុសហើយអនុគ្រោះវាអនុគ្រោះវាទៅនឹងកង្វាមចឹងណាយល់ទេឲ្យវាគិតឃើញថាវាខុសទេអីនេះມັນរបូតខ្សែនេះមកយល់ទេជាខ្សែអារម្មណ៍យល់ទេបើហើយអនុគ្រោះឲ្យវាតឹងវាគិតឲ្យឃើញសម្មេមសម្មាមហើយអាខ្លួនវានោះអង្ការពីវាគិតថាគេខុសមិនអីមិនអោះឲ្យវាគិតថយក្រោយមកគិតឃើញថាវាខុសវាគិតពីគេនោះខុសទេយល់ទេអញ្ចឹងມັນអញចេះជំមុជវានោះអញជំុជវាឲ្យវាដឹងថាវាខុសនោះអាចជំុជវានោះវាខឹងអញនោះតាមពិតអញត្រូវតាដើម្បីអនុគ្រោះឲ្យវាបានហើយអនុគ្រោះវាភ័យណាស់ស្រួលណាស់ប៉ុន្តែសំខាន់ណាស់ហែងមិនត្រឡប់ក្រោយខ្សែអារម្មណ៍ហែងបើហែងមិនបានទៅគិតដឹងដោយហែងគិតទៅវាទៅលើចង់ឈើអីចឹងណាខ្សែអារម្មណ៍ហែងទៅលើចង់ឈើបើហែងមិនទាន់ទៅដល់លើចំផងធ្វើមិនឈុំមកទោះតែហែងគិតឲ្យដឹងថាអូអញខុសទៅនឹងទេអញខុសទៅនឹងទេបានរបូតវិញយល់ទេឲ្យម្ចាស់ខ្លួនវាគិតដឹងថាវាបានធ្វើអីខុសក្លុកក្លាក់អាយល់ទេហែងគិតឲ្យយល់អាវាភ្លឺនោះវាអត់អីទេវាភ្លឺនោះវាភ្លឺទៅប៉ុន្តែហើយអាឆ្លាតនេះអាបញ្ញានេះហើយគិតឲ្យយល់ពីវានោះវិញ្ញាណប្រើទ្វារទាំង5ឃើញពណ៌ត្រូវតាមទ្វារទាំង5ខុសការពិតទេហើយនឹកឃើញខុសការពិតមើលហើយនឹកឃើញអាការពិតគឺកំឡុងមើលអញ្ចឹងវាពណ៌ត្រូវទាំងអស់ធៀបទាំងអស់ហ្នឹងខុសការពិតយល់ទេអញ្ចឹងវិញ្ញាណត្រូវប្រើទ្វារខួរវិភាគលើអាវិញ្ញាណប្រើទ្វារទាំង5ដឹងមកព្រោះវាអត់ពិតយល់ទេហ្គេមគេលេងអញ្ចឹងត្រូវឡើងឲ្យត្រូវមាក់នាំយកព័ត៌មានដែលហែងដឹងតាមទ្វារនោះយកមកគិតវិភាគហេតុផលដើម្បីរកការដឹងការពិតថាវាធ្វើអញ្ចឹងវាធ្វើដើម្បីអីណាជួនកាលគេចែកអំណោយអញ្ចឹងចិត្តគេល្អមែនគេចង់ចែកអំណោយអញ្ចឹងមែនគេចិត្តល្អមែនយល់ទេជួនកាលវាមិនចង់ចែកអំណោយទេយល់ទេវាចង់តាក់តោមរោស្អីមួយស្លឹកឆ្នោតស្លឹកអីទេចិត្តវាអត់ល្អទេហើយវិភាគទៅដឹងយល់ទេប៉ុន្តែហែងចាំមើលណាហែងអ្នកដឹងដល់គិតយល់ពេលណាហើយវិភាគទៅជួនកាលហែងដឹងថាអូអានឹងចៃអំណោយនឹងធ្វើមែនតើជួនកាលហែងឃើញគេចៃអំណោយនឹងមិនមែនមែនតើទេចេតនាវាមិនមែនមែនតើទេជួនកាលចៃអំណោយអញ្ចឹងមកពីចិត្តវាល្អមែនយល់ទេហែងដឹងការពិតឥឡូវចំពោះអវិញ្ញាណអត់ដឹងការពិតវិញវាថាគេចៃអំណោយអញ្ចឹងគឺគេល្អហើយថាទៅវាចំហើយយើងគិតតែឃើញចង់ដែរប៉ុន្តែហែងគិតមើលទៅនឹងអញថាហែងឆ្លាតហែងមានបញ្ញាហែងឲ្យគិតមើលវាដឹងដែរវាថាចង់តើវាដឹងដែរយើងដឹងដល់គិតយល់អូមែនចិត្តវាល្អវាធ្វើចង់មែនហើយដល់ពេលវាដឹងដល់ដេកលក់ដេកលក់ប៉ុនត្រូវថាត្រូវតា
បានអាវិញ្ញាណវាដឹងណាអត់ដឹងទេអាត្រង់នោះឯងគិតឲ្យយល់ណាដល់ពេលឯងធ្វើល្អជាមួយវាណាវាថាអូយបងឯងធ្វើល្អជាមួយខ្ញុំមកឯងល្អណាវាដឹងទេអញចេះប្រាប់ថាវាដឹងទេព្រោះតែវាអត់ដឹងចឹងហើយមិនវាអត់ចាំនោះដល់សាំងលេងមិនចាំអីយល់ទេវាដឹងនឹងសាច់ខួរក្បាលទេវាមិនដឹងជាអារម្មណ៍យល់ទេវាមិនដឹងអំពើល្អហើយជាអារម្មណ៍យល់ទេយល់ទេដល់ពេលអត់ចាំនឹងអារម្មណ៍គឺអត់ស្ទើរទេអត់រក្សាទុកក្នុងអារម្មណ៍ទេដោយហែងគេសងលុយហែងធនាគារហែងធ្វើធនាគារដល់ពេលគេសងលុយធនាគារសងលុយចេះសងលុយចេញសងលុយចូលអាខោនមួយហ្នឹងហែងស្ទើរទុកទាំងអស់យល់ទេដល់ពេលហើយទៅចុងក្រោយបំផុតហែងទូទាត់ទូទាត់លត់សោញអំពើល្អអំពើអាក្រក់របស់គេតាល់តែហែងដឹងដល់គិតយល់បានស្ទើរទុកដល់ពេលហើយហែងទូទាត់គាត់ធ្វើប៉ុណ្ណឹងគាត់ល្អមកគ្នោដែរទូទាត់បានវាដឹងនោះគឺដឹងសមតិទេដឹងសមតិក្មួយឯងត្រូវគិតឲ្យឃើញណាទោះបីវាថាត្រូវហើយយល់ទេគឺវាអត់ដឹងទេហែងល្អមួយវាថាល្អហែងល្អមិនត្រូវអារម្មណ៍វាដឹងហ៎អត់ដឹងទេមិនដឹងលោកទេយល់ទេកុំសង្ឃឹមថាវាទូទាត់ឲ្យហែងអត់ទូទាត់ហែងទេអត់ស្គាល់ហែងនោះអត់ស្គាល់យូរណាឆ្លងកាត់វិវត្តសង្សារ100លានផែនដីទៀតមកជួបហែងភាសាទៀតហើយថាហែងល្អទៀតហែងស្គាល់ហើយវាស្គាល់ហើយអត់ទៀតទៅទៀតវាដេញលូទេគឺថាដឹងតើតែដឹងដោយការគិតយល់យល់ទេដោយការគិតយល់តើវិញ្ញាណវិលទៅមាក់អានេះបើហែងឃើញវាអាត្មានយូរមិនហ្នឹងវាវិលអត់ទៅមាក់ទេវាវិលអត់ទៅមាក់វាអត់ដឹងថាហែងល្អទេយល់ទេគឺវាដឹងតាមទ្វាក្នុងអារម្មណ៍វាស្លើវាអត់ដឹងទេក្មួយវិញ្ញាណវិលខំមាក់អត់ដឹងទេអត់ដឹងនឹងហើយបានហែងទៅរំលឹកអនុស្សាវរីយ៍អីវាអត់ចាំទេវាចាំនឹងសាច់ក្បាលទេវាអត់ចាំលើវិញ្ញាណទេវិញ្ញាណចាំដល់អារម្មណ៍គិតយល់ក្មួយឯងមិនយល់ទៅនឹងអត់អញចង់ពយល់នឹងអញចង់ពយល់ហែងអាឆ្លាតទេអាវិញ្ញាណវិលទៅមាក់ទេអាវិញ្ញាណវិលខំមាក់នឹងវាមិនយល់ទេព្រោះវាដឹងមិនដឹងដល់ការគិតយល់ណាដឹងតាមទ្វាហើយសន្មតយល់ទេសន្មតសន្មតហើយបានគិតហើយគិតពីសភាពដឹងរបស់វិញ្ញាណមើលដឹងតាមទ្វាហើយសន្មតអូវាសន្មតហើយអារម្មណ៍វាហឺហើយបានវាគិតអញ្ចឹងហើយគិតមើលវាគិតរឿងអីវាគិតរឿងវាសន្មតស្គួតទេអីវាសន្មតរួចហើយយល់ទេអញ្ចឹងវាអត់គិតអាវាសន្មតរួចហើយទេវាសន្មតតាមផ្លូវហើយឡើងទៅពីទ្វាទៅទៅឡើងទៅខួរឡើងទៅមិនទាន់ដល់ខួរផងតណ្ហាកើតកណ្ដាលផ្លូវសន្មតឯងសន្មតហើយងំយកទៅគិតរឿងហ្នឹងគិតរកខុសរកត្រូវវិញដែរបើសន្មតរួចហើយយល់ឡើយអញ្ចឹងគិតដោះស្រាយអ្វីដែលវាសន្មតនោះបើថាសន្មតទៅហើយខុស
គឺក្តៅទៅជាបច្ចុប្បន្នមិញនោះដោះនោះគិតដល់នោះបើគិតថាហែងល្អវាទៅរកល្អនោះយល់ទេគ្នាវាអីចឹងវាកាន់ជើងវាដោះស្រាយអាកាន់ជើងនោះទៅយល់ទេគឺគិតរកខុសរកត្រូវលើអ្វីដែលវាកំណត់នោះអត់មានទេវាអត់គិតខុសគិតត្រូវលើភាសាដែលវានាំទៅនោះទេវាសន្មត់រួចហើយយល់ទេក្មួយឯងគិតមើលហ្គេមហ្នឹងអស្ចារ្យតាមពិតណាវាហ្នឹងគឺអត់មានខ្លួនទេយើងអត់មានខ្លួនទេអត់មានអត្តាទេមានតែវិញ្ញាណនោះយល់ទេហើយចូលបើខ្សែវិញ្ញាណនោះវាមិនវែងហើយវាស្លើហើយគឺថាវាស្លើត្រង់ភាសាក្មួយឯងមើលកញ្ចក់មើលកញ្ចក់មើលមុខក្មួយឯងក្នុងកញ្ចក់នោះហ៎មុខវាប្រយុទ្ធទេយល់អត់នេះភាសានេះវាច្រឡំថាភាសាហ្នឹងគេបង្កើតថាប៉ិនតាមពិតភាសាហ្នឹងវាបង្កើតថាយល់ហើយវាវិបប្រយុទ្ធថាភាសាហ្នឹងវាវិបប្រយុទ្ធយល់ហើយហើយមើលរូបក្នុងកញ្ចក់រូបក្នុងកញ្ចក់រូបហ្នឹងវិបប្រយុទ្ធថាដល់រូបវិបប្រយុទ្ធហ្នឹងរូបវិបប្រយុទ្ធហ្នឹងចាំងផ្លាច់ទៅប៉ះឡើងខ្សែអារម្មណ៍ប៉ះអារម្មណ៍ហ្នឹងដឹងភាសាហ្នឹងព្រមសបាយតណ្ហាយល់ហើយមកពីអីថាមកពីភាសាវិបយុទ្ធបានវិញ្ញាណហ្នឹងវាវិបយុទ្ធយល់អត់អញ្ចឹងណាបើក្មួយឯងមើលកញ្ចក់មើលកញ្ចក់មួយជាន់ទៅក្មួយឯងឃើញរូបវិបយុទ្ធក្នុងកញ្ចក់នេះយល់ហើយបើចង់បានរូបសម្បយុទ្ធក្មួយឯងត្រូវយកកញ្ចក់មួយមកឆ្លងចេះមើលនេះអានេះវិបយុទ្ធហើយបើចូលក្នុងកញ្ចក់នេះវាផ្លាស់ទៀតណាវាប្រែទៀតហើយទៅសម្បយុទ្ធវិញអញ្ចឹងក្មួយឯងមើលនេះឈប់មើលនេះយល់អត់ដាក់ឡង់ទី1ទទួលនេះឲ្យអាហ្នឹងមកប៉ះវិញ្ញាណត្រូវហ่ะយល់ហ៎មកពីភាសាហ្នឹងវាវិបយុទ្ធហ្នឹងប៉ះវិញ្ញាណហ្នឹងបានអញនិយាយហ្នឹងអញចង់ឲ្យវាទទួលអាសង្ឃលេងអញចង់ឲ្យវាទទួលថាវាខុសបានវាត្រូវយល់ហ៎ព្រោះវាអត់ទទួលថាវាខុសវាអត់គិតឃើញថាវាខុសទេវាអត់ដូរទេវាកើតទេយល់ទេអញ្ចឹងអញឲ្យវាគិតឃើញថាវាខុសហ្នឹងត្រូវទៅវាមានអារម្មណ៍ប្រជាភាសាវាប្រជាយល់ទេភាសាតាមទ្វារទាំង5ហ្នឹងអញនិយាយមិញហ្នឹងភាសាតាមទ្វារទាំង5ប្រជាដល់ពេលអញ្ចឹងវាឲ្យអារម្មណ៍ដឹងថាស្រេចឆ្លត់គេទៅណាទៅយល់ទេបើសិនណាជាហែងដឹងដល់ការគិតយល់ហើយថាអូគាត់ស្រេចឲ្យអញឲ្យអញទទួលស្គាល់ថាអញវាខុសបានវាត្រូវយល់ទេដល់ពេលអញ្ចឹងណាភាសាវិបយុទ្ធអញ្ចឹងណាគឺថាវិញរង្វាន់លបតជាតិមកមួយដឹងធ្វើម៉េចនោះបានមកជួពូហើយមិនងាយបានជួពីណាបានមកជួពូហើយបើទុះពូទៅទៀតទៅទៀតជួទៅទៀតហ្គេមហ្នឹងហ្គេមមែនណាហ្គេមរបស់វិញ្ញាណណាមើលចេះភាសាវិបយុទ្ធភាសាសម្បយុទ្ធអីហើយបើកុំពូប្រាប់ទេក្មួយឯងដឹងសម្បយុទ្ធវិបយុទ្ធមិនយល់ទេភាសាដែលចូលតាមទ្វារទាំង5ហ្នឹងណាជាភាសាដែលបង្កើតដោយវិញ្ញាណទេហើយមើលអវិជ្ជាបញ្ញាសង្ខារាសង្ខារាបញ្ញាវិញ្ញាណណាវិញ្ញាណបញ្ញានាមរូបអានាមរូបហ្នឹងគឺវិញ្ញាណណា
វិញ្ញាណវិញ្ញាណមកជ្រៀងណាប៉ុន្តែវិញ្ញាណនឹងវាចាប់រូបថាជាវាទៅវាចោលវាវិញ្ញាណទៅប៉ុន្តែតាមពិតក្នុងនាមរូបនឹងមានវិញ្ញាណមួយវិញ្ញាណកើតសលាយតនៈសលាយតនៈបង្កើតភាសាហើយស្រងថ្ងៃវាមិនថាបង្កើតភាសាណាវាថាភាសាមាននឹងក្រៅយល់ទេដល់ពេលអញ្ចឹងវាឃើញភាសាមកភាសាវាវិបយុទ្ធយល់ទេរੂក្នុងកញ្ចក់ហើយមើលរੂបជ្រះដល់រੂបជ្រះហ្នឹងវាប៉ះខ្ទាតទៅប៉ះអារម្មណ៍ផ្លឹបវាវិបយុទ្ធហើយដល់ពេលខ្ទាតសលេងអញថាអាសង្លៃអញលប់ទេអញចង់ប្រាប់វាឲ្យដឹងថាវាលប់ទេយល់ទេវាមិនគិតថាអ្វីដែលអញនិយាយហ្នឹងអារម្មណ៍អញយ៉ាងម៉េចវាអលូគិតទៅព្រោះវាដឹងដល់ការគិតយល់ហ្នឹងគឺវិញ្ញាណសម្ពយុទ្ធដល់វិញ្ញាណវាវិបយុទ្ធវាមានដឹងដល់ការគិតយល់ណាវាមិនលូគិតថាអូចុះអារម្មណ៍ពូវាសាគាត់ស្រែកអញហ្នឹងតើគាត់ស្រែកហ្នឹងក្នុងបំណងអីណាអូដឹងហ่ะថយមកវិញចាំប្រតិកម្មវាអត់ទេវាលឿនទ្វាយល់វាយកតែអាកាត់ហ្មងវាថាយើងស្រែកឲ្យវាយល់ហ่ะហើយនិយាយកើតជាមួយគ្រឿងកុំព្យូទ័រមួយវិបយុទ្ធយល់ហ៎បើយល់មិនកុំយល់ហ៎លប់ងាប់ហ្មងដឹងទៅធ្វើមិនឲ្យវាទៅយល់ទេតោះប៉ុណ្ណឹងហ៎តា